សួស្តីមិត្តភក្តិទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel ខ្ញុំបាទហើយថ្ងៃនេះខ្ញុំមានបាទបទពិសោធន៍មួយបាទចង់មកបង្ហាញប្រាប់ដល់មិត្តភក្តិទាំងអស់គ្នាបាទបាទអំពីបាទយើងលុបឯកសារដែលបានអាប់ឡូតនៅក្នុង Telegram បាទដើម្បីយើងការពារកុំឲ្យវាបាទ full memory របស់យើងបាទកុំឲ្យពេញ memory បាទបាទដើម្បីយើងលុបបាទឯកសារដែលបានដល់ Telegram បានអាប់ឡូតចូលទៅក្នុង memory របស់យើងបានបាទជាដំបូងបាទបងប្អូនមករបាទ file manager មកបាទបាទនេះគឺជា file manager របស់ខ្ញុំបាទហើយទូរស័ព្ទខ្លះគឺមានពាក្យ my file អីចឹងទៅហើយទូរស័ព្ទខ្លះទៀតគឺមានពាក្យ file អីចឹងណាបងប្អូនហើយបងប្អូនជួយលើកឡើង my file ឬក៏ file របស់ខ្ញុំគឺវាមានពាក្យថា file manager អីចឹងទៅចុចចូលឡើង file មកនៅបងប្អូនចូលកន្លែងនេះកន្លែង phone storage នេះមកកន្លែងយើងកំណត់ memory ហ្នឹងបាទនៅបន្តទៀតអូសរកកន្លែង all file មកនៅយើង scroll ឡើងលើមកដើម្បីយើងរកពាក្យ Telegram បាទបាទនេះគឺ Telegram បាទមាន Telegram audio មាន Telegram documentមាន Telegram image មាន Telegram video អញ្ចឹងបងប្អូនហើយបងប្អូនចុចលុបបាទ file វាមក file ចោលទៅបាទហើយបងប្អូនកុំភ័យទៅវាយើងលុបចោលទៅវា upload មកវិញដដែលទេនៅពេលដែល Telegram យើងឆាតចូលបាទយើងផ្ញើ document ផ្ញើ voice ទៅកាន់មិត្តភ័ក្តិយើងទៅវិញទៅមកហ្នឹងបាទវាឆាតចូលនៅលើក្រោយទៀតគឺវា upload ចូលមកវិញដដែលបងប្អូនបាទបើគាត់ថាយើងអាសាចូលលុបដើម្បីយើងការពារកុំឲ្យវាបាទ full memory អញ្ចឹងហើយយើងចូលលុបវាទៅអាសាចូលលុបវាទៅបាទឥឡូវយើងចុចចូលខ្ញុំលុបកន្លែងបាទវីដេអូបាទ Telegram វីដេអូនោះណានេះវាទៅអាប់ឡូតចូលមកមួយទៀតទេបាទឥឡូវខ្ញុំកាលពីថ្ងៃមុនអាទិត្យមុនខ្ញុំចូលលុបភាសាដែរឥឡូវទៅអាប់ឡូតបានមួយទៀតហើយបាទចាំបងប្អូនគ្រីមមកបាទចុច delete មកបាទបាទនេះគឺវាចេញដល់ no file បាទវិញ delete អស់ហើយបាទបាទវីដេអូមកតោះមកបងប្អូនចូលបាទលុបមកចំណុចទៀតមកខ្ញុំចូលកន្លែង Telegram inmate បាទ select បាទ select all វាគ្រីទាំងអស់ហើយបាទដល់ពេលយើងចុចលើ select all វាគ្រីទាំងអស់អូខេបាទយើងចុច delete មកបាទបាទ no file បាទលុបអស់ហើយមកជួយខ្ញុំចូលកន្លែង document បាទ Telegram documentបាទ delete មកបាទខ្ញុំចូលកន្លែង audio បាទ audio គឺច្រើនមែនទែនបាទ upload ចូលមកច្រើនបាទបាទយើង select មកបាទ select all មក delete បាទឃើញថាអស់ហើយបងប្អូនបាទគឺ memory របស់យើងគឺមាន space បាទទលាយច្រើនមែនទែនបងប្អូនបាទរបៀបលុបបាទឯកសារដែលបានអាប់ឡូតដោយ Telegram ចូលទៅក្នុង memory របស់យើងគឺមានតែប៉ុណ្្នឹងទេបងប្អូនដើម្បីយើងការពារកុំឲ្យ full memory របស់យើងបាទហើយនៅពេលខ្លះមានបងប្អូនខ្លះក៏គាត់មិនបានដឹងដែរគឺយើងមិនបានចូលបាទមិនបានចូលលុបអីគឺបាទវាឆាប់ see of space memory របស់យើងគឺឆាប់ពេញតែម្ដងបងប្អូនបាទបើយើងមិនសម្រាប់ចូលលុបគឺអត់យើងអត់ដឹងទេគឺទៅវាពេញគឺគាំងអីទេក៏ក៏ថតរូបអី3 4ស្លឹកអីឆាប់ពេញគឺយើងបើមូលហេតុដែលយើងមិនតមិនបានចូលទៅលុបក្នុង memory បាទហើយការលុបឯកសារនេះគឺវាអត់មានតាក់ទងអីទៅនឹងឯកសារដែលយើងបាន download ចូលទៅក្នុងកម្មវិធីរបស់យើងទេគឺវាតាក់ទងទៅតានឹង file បាទ file Telegram យើងមួយទេបាទគឺតាក់ទងទៅនឹង file Telegram របស់យើងតាមមុខគាត់បាទយើងលុបដើម្បីយើងឲ្យ memory របស់យើងគឺ space បាទទលាយបាទបាទហើយវាមានបាត់បង់កម្មវិធីអីទេបងប្អូនគឺនៅទាំងអស់បាទឯកសារដែលយើងបានថតទុកបាទរូបថតយើងឬមួយក៏វីដេអូដែលយើងបានបាទ export ទៅចេញពី Khan Master គឺនៅទាំងអស់បងប្អូនគឺតាក់ទងតាម Telegram យើងមួយមុខគត់បាទបាទខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណបាទសូមជម្រាបលា